បាទសូមជម្រាបសួរខ្ញុំបាទសូមណែនាំអតិថិជននៅដីលក់ដែលមានទំហំជម្រើសទី1គឺទទឹង10ម៉ែត្រគុណនឹងបណ្ដោយ25ម៉ែត្រជាប់នឹងផ្លូវកែងហើយជម្រើសទី2គឺទទឹង10ម៉ែត្រគុណនឹងបណ្ដោយ45ម៉ែត្រជាប់នឹងផ្លូវ3ជ្រុងបាទហើយដែលទីតាំងដីទាំងពីរកន្លែងហ្នឹងស្ថិតនៅភូមិព្រៃតន់ឃុំច័ន្ទសែនស្រុកឧដុងខេត្តកំពង់ស្ពឺបាទបើយើងនិយាយអំពីប្រភេទដីហ្នឹងវិញគឺជាប្រភេទដីឡូហើយយើងអាចធ្វើប្លង់រឹងបាន 100% ដោយអត់មានបញ្ហាអីទេបាទបើយើងនិយាយអំពីដីទី1វិញគឺទំហំ10គុណនឹង25គឺជាប់នឹងផ្លូវមេទំហំ10ម៉ែត្រនិងជាប់ផ្លូវទំហំ8ម៉ែត្រហើយចំពោះដីមួយទៀតគឺដីទទឹង10គុណនឹងបណ្ដោយ45ម៉ែត្រហើយជាប់នឹងផ្លូវទំហំ8ម៉ែត្រ3ជ្រុងតែម្ដងដោយអតិថិជនបានឃើញអញ្ចឹងហើយចំពោះទិដ្ឋភាពនៅជុំវិញដីយើងនិយាយទៅដីហ្នឹងគឺជាប្រភេទដីឡូដែលសម្បូរទៅដោយដីឡូនៅជិតហើយក៏សម្បូរទៅដោយកសិដ្ឋានអតិជនឃើញតំបន់សសហ្នឹងគឺជាកសិដ្ឋានដែលនៅជិតនឹងទីតាំងនឹងដីតែម្ដងហើយបើយើងនិយាយមកចំហៀងទៀតនៃដីគឺដោយអតិជនឃើញផ្លូវខ្វែងខ្វាត់ច្រើនហ្នឹងគឺជាគម្រោងដីឡូដែលគេធ្វើលក់នៅជិតនឹងទីតាំងដីលក់យើងហ្នឹងផងដែរហើយក៏វាមិនឆ្ងាយពីផ្ទះប្រជាជនឬក៏ផ្លូវកស៊ូដែលចុះមករកដល់ដីហ្នឹងដែរបើយើងចុះពីផ្លូវកស៊ូដែលទីប្រជុំជនរបស់ប្រជាជនក៏រស់នៅច្រើនអ៊ូអរហ្នឹងមកដល់ទីតាំងនៃដីហ្នឹងវិញគឺចង្អាយតែ2គីឡូតែប៉ុណ្ណោះគឺយើងចុះមកដល់ហើយបាទហើយផ្លូវគ្រួសារក្រហមដែលអតិជនបានឃើញនេះគឺជាផ្លូវទំហំ15ម៉ែត្រហើយបើយើងចុះពីផ្លូវទំហំ15ម៉ែត្រហ្នឹងមកដល់ទីតាំងនៃដីវិញគឺចង្អាយតែ200ម៉ែត្រទេតាមអ្វីដែលខ្ញុំបានថតនេះបាទហើយនៅជិតនឹងទីតាំងនៃដីលក់ហ្នឹងគឺចង្អាយតែ100ម៉ែត្រនោះទេគឺមានវិទ្យាស្ថានសហប្រតិបត្តិការអន្តរជាតិកម្ពុជាដែលគេសាងសង់នៅជិតនឹងទីតាំងដីលក់ហ្នឹងតែម្ដងបាទអញ្ចឹងហើយវាល្អសម្រាប់អតិថិជនដែលមានបំណងចង់ទិញដីទុកវិនិយោគតម្រូវការធ្វើឃ្លាំងតម្រូវការធ្វើជាផ្ទះលំហែគឺអាចអញ្ជើញមកមើលទីតាំងនៃដីនេះបានព្រោះតម្លៃសមរម្យហើយទំហំដីក៏រៀងធំហើយយើងជាប់នឹងផ្លូវរៀងធំផងដែរបាទបន្តមកទៀតខ្ញុំសូមនាំអារម្មណ៍អតិថិជនមើលពីលើផែនទីតែម្ដងចង់ដឹងថាទីតាំងនៃដីស្ថិតនៅចំណុចណាហើយវាពិតជាហូមព័ទ្ធទៅដោយទី1គឺសម្បូរទៅដោយដីឡូទី2គឺសម្បូរទៅដោយកសិដ្ឋានហើយក
ក៏មានផ្ទះប្រជាជនគាត់រស់នៅជុំវិញនឹងផងដែរបើយើងចុះពីផ្លូវកស៊ូដែលមានផ្ទះប្រជាជនរស់នៅជុំវិញនឹងមកដល់ទីតាំងនៃដីនឹងវិញគឺចម្ងាយតែ2គីឡូតែប៉ុណ្ណោះហើយបើយើងគិតពីទីតាំងនៃដីដល់ផ្លូវបំបែកលេខ1440ហ្នឹងគឺចម្ងាយតែ6គីឡូទេហើយបើយើងគិតពីទីតាំងនៃដីទៅដល់ផ្សារបាត់ដឹងឬក៏សាលាស្រុកឧដុង្គហ្នឹងគឺចម្ងាយតែ13គីឡូតែប៉ុណ្ណោះបាទហើយសម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងអតិថិជនអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬអតិថិជនអាចទំនាក់ទំនងនឹងចូលមើលតាមប្រព័ន្ធផ្សព្វផ្សាយរបស់យើងខ្ញុំដែលមានទាំងប៉ុន្មានដើម្បីទទួលបានពីព័ត៌មានអចលនទ្រព្យផ្សេងផ្សេងទៀតសូមអតិថិជនកុំភ្លេចជួយ Like Share Subscribe និង Follow សូមអរគុណ